ប្រធានាធិបតីសហរដ្ឋអាមេរិកតែ3រូបគត់ដែលសុខចិត្តយកប្រាក់ខែ1ដុល្លារប៉ុណ្ណោះនៅក្នុងរយៈពេល1ឆ្នាំបាត់កាន់តំណែងជាមេដឹកនាំប្រទេសមិនមែនជាការងារងាយស្រួលនោះទេដូច្នេះហើយត្រូវទទួលបានប្រាក់ខែខ្ពស់ខ្លាំងណាស់មេដឹកនាំខ្លះមានប្រាក់ខែខ្ពស់រហូតដល់ខ្ទង់លានដុល្លារឯណោះគណៈដែលមេដឹកនាំខ្លះទៀតទទួលបានប្រាក់ខែតិចទៅតាមកម្រិតសេដ្ឋកិច្ចនៅក្នុងប្រទេសរបស់ពួកគេទៅវិញតែក៏មានមេដឹកនាំខ្លះបាទមេដឹកនាំពិភពលោកខ្លះមិនខ្ចីយកប្រាក់ខែនោះទេពីព្រោះគេបាទពួកគេសុទ្ធតែជាសទ្ធិទៅហើយបាទថ្ងៃនេះផងដែរខ្ញុំនឹងចែករំលែកនិងបង្ហាញបាទសូមបង្ហាញមុខផ្នែកមេដឹកនាំដែលកាន់តំណែងជាប្រធានាធិបតីចំនួន3រូបដែលសុខចិត្តយកតម្លៃប្រាក់ខែ1ដុល្លារតែប៉ុណ្ណោះនៅក្នុងរយៈពេល1ឆ្នាំគណៈមកដល់ពេលបច្ចុប្បន្ននេះផងដែរសហរដ្ឋអាមេរិកមានប្រធានាធិបតីរហូតបាទសរុបរហូតចំនួន44រូបមកហើយតើប្រធានាធិបតីសហរដ្ឋអាមេរិករូបណាខ្លះដែលសុខចិត្តយកប្រាក់ខែតែ1ដុល្លារនៅក្នុងរយៈពេល1ឆ្នាំបាទទី1គឺលោក Herbert Hoover ជាប្រធានាធិបតីសហរដ្ឋអាមេរិកទី31កាន់តំណែងនៅថ្ងៃទី4ខែមីនាឆ្នាំ2000បាទសូមជាស្រេចឆ្នាំ1929ដល់ថ្ងៃ4បាទខែមីនាឆ្នាំ1933លោក Herbert Hoover កើតនៅក្នុងថ្ងៃបាទកើតនៅក្នុងថ្ងៃទី10ខែសីហាឆ្នាំ1874នៅក្នុងទីក្រុង West Plain Iowa នៃប្រទេសសហរដ្ឋអាមេរិកភាគខាងបាទភាគច្រើននៃទ្រព្យសម្បត្តិរបស់លោកគឺមកពីលោកធ្លាប់កាន់តំណែងជានាយកប្រតិបត្តិនៃក្រុមហ៊ុនជីកយកឯងបន្ទាប់ពីទទួលបានសញ្ញាបត្រផ្នែកភូមិវិទ្យាពីសាលាវិទ្យាល័យ Stanford រួចមកលោកបានទទួលការអនុញ្ញាតឲ្យធ្វើអាជីវកម្មជីកយកឯងនៅរដ្ឋ California ភាគខាងលិចនៃប្រទេសអូស្ត្រាលីនិងប្រទេសចិនបាទសូមបញ្ជាក់ផងដែរថាលោកបានបង្កើតក្រុមហ៊ុនពាណិជ្ជកម្មចុះបាទពាណិជ្ជកម្មឈ្មោះថា Right Tito Group ដែលគ្រប់ដណ្ដប់ទៅលើការជីកយករ៉ែនៅទ្វីបចំនួន6មុនសង្គ្រាមលោកនិងមុនចូលឆាកនយោបាយរបស់លោកសូមបញ្ជាក់ផងដែរថាការនោះលោកមានទ្រព្យសម្បត្តិសរុបចំនួន75លានសាបាទ75លានដុល្លារសហរដ្ឋអាមេរិកហើយលោកយកប្រាក់ខែតែ1ដុល្លារប៉ុណ្ណោះក្នុងរយៈពេល1ឆ្នាំនៅក្នុងការកាន់តំណែងជាប្រធានាធិបតី31បាទទី31របស់សហរដ្ឋអាមេរិកផងដែរបាទទី2គឺលោក John F Kennedy បាទលោក John F Kennedy ជាប្រធានាធិបតីសហរដ្ឋអាមេរិកទី35កាន់តំណែងនៅថ្ងៃទី20ខែមករាឆ្នាំ1961ដល់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ1963បាទលោក John F Kennedy កើតនៅក្នុងថ្ងៃទី29ខែឧសភាឆ្នាំ1917នៅក្នុងទីក្រុង Brooklyn រដ្ឋ Massachusetts ប្រទេសសហរដ្ឋអាមេរិកលោកកើតនៅក្នុងត្រកូលអភិជនម្នាក់ដែលមានឈ្មោះJoseph P. Kennedy ដែលមានទ្រព្យសម្បត្តិមហាសាលតែរូបលោកមិនបានទទួលគេមរតកពីឪពុករបស់លោកនោះទេព្រោះទ្រព្យសម្បត្តិបានធ្លាក់ទៅលើកណ្ដាប់ដៃបងប្អូនបង្កើតរបស់លោកទាំងអស់បាទសូមបញ្ជាក់ផងដែរថាបងប្រុសរបស់លោកកាន់កាប់ចំនួនជាច្រើនដូចជាធនាគារការវិនិយោគផលិតកម្មនិងហិរញ្ញវត្ថុផ្សេងៗទៅលើប្រាក់សម្រាប់អ្នកនយោបាយក្នុងប្រវត្តិសាស្ត្រអាមេរិកគួរបញ្ជាក់ផងដែរថាលោកមានទ្រព្យសម្បត្តិផ្ទាល់ខ្លួនសរុប10លានដុល្លារសហរដ្ឋអាមេរិកហើយលោកយកប្រាក់ខែតែ1ដុល្លារប៉ុណ្ណោះក្នុងរយៈពេល1ឆ្នាំនៅក្នុងពេលដែលគាត់បានកាន់តំណែងជាប្រធានាធិបតីទី35នៃសហរដ្ឋអាមេរិកផងដែរបាទគណៈដែលគ្រួសារ Kennedy ទាំងមូលមានទ្រព្យសម្បត្តិសរុបរហូតដល់ទៅ1000លានដុល្លារឯណោះតែគួរឲ្យសោកស្ដាយ John F Kennedy ត្រូវគេលួចធ្វើឃាតនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ1963ខណៈដែលកំពុងកាន់តំណែងនៅឡើយ
ទី3លោក Donald Trump សព្វថ្ងៃកំពុងតែកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកទី45លោក Donald Trump កើតនៅក្នុងថ្ងៃទី14ខែមិថុនាឆ្នាំ1946បាត់កើតនៅក្នុងឆ្នាំ1946បាត់សម្ជាស្រ័យកើតនៅក្នុងឆ្នាំ1946នៅក្នុងទីក្រុង New Yorkនឹងបានបញ្ចប់បរិញ្ញាបត្រផ្នែកសេដ្ឋកិច្ចពីសាលា Wharton នៃសាកលវិទ្យាល័យ Pennsylvania គាត់បានគ្រប់គ្រងចំនួនអចលនទ្រព្យរបស់គ្រួសារគាត់នៅក្នុងឆ្នាំ1971ហើយបានផ្លាស់ប្ដូរឈ្មោះវាទៅជា The Trump Organization ហើយបានពង្រីកវាពីរដ្ឋ Queens និង Brooklynទៅជា Manhattan ហើយនៅទីបំផុតទៅបណ្ដាប្រទេសជាច្រើនទៀតលោកត្រាំគឺជាប្រធានាធិបតីសហរដ្ឋអាមេរិកដែលមានវ័យចំណាស់ជាងគេហើយក៏មានទ្រព្យសម្បត្តិច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រប្រធានាធិបតីសហរដ្ឋអាមេរិកហើយសពថ្ងៃនេះលោកមានទ្រព្យសម្បត្តិរបស់បាត់សរុបទ្រព្យសម្បត្តិសរុបរបស់គាត់ជាង 4.5 ពាន់លានដុល្លារសហរដ្ឋអាមេរិកហើយលោកយកប្រាក់ខែតែ1ដុល្លារប៉ុណ្ណោះក្នុងរយៈពេល1ឆ្នាំបាននៅក្នុងនេះនៅក្នុងការកាន់អំណាចរបស់គាត់គឺយើងឃើញថាមានប្រធានាធិបតីចំនួន3រូបតែប៉ុណ្ណោះដែលយកប្រាក់ខែ1ដុល្លារនៅក្នុង1ឆ្នាំបាទ1ដុល្លារពីនៅក្នុងការកាន់អំណាចរបស់គាត់ហ្នឹងបាទនៅក្នុង1ឆ្នាំគាត់យក1ដុល្លារតែប៉ុណ្ណោះបាទហេតុអ្វីបានគេយក1ដុល្លារហេតុអ្វីបានគេមិនយកទាំងអស់ហ្មងទៅបាទថាមិនយកលុយតែម្ដងទៅបាទនេះគឺជារឿងមួយដែលបងប្អូនគិតពិចារណាបាទហេតុអីបានគេយកតែ1ដុល្លារចុះគេមិនយកតែម្ដងទៅវាយ៉ាងម៉េចដែរតម្លៃខ្លះនេះគឺមានអត្ថន័យជ្រៅបាទអញ្ចឹងខ្ញុំអត់មានការបកស្រាយទេប៉ុន្តែបងប្អូនអាចទៅស្វែងជ្រាវខ្លួនឯងនៅក្នុងនេះអញ្ចឹងខ្ញុំនិយាយមកវិញគឺយើងឃើញថាប្រធានាធិបតីតែ3តែប៉ុណ្ណោះដែលគាត់មិនបាទគាត់មិនយកប្រាក់ខែពីរដ្ឋាភិបាលដែលគាត់បានកាន់កាប់នោះទេបាទនៅក្នុងតំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកគឺកាន់ធំបានបើនិយាយទៅអ្នកដឹកនាំពិភពលោកតាមដងបាទសហរដ្ឋអាមេរិកគឺជាអ្នកដឹកនាំពិភពលោកហើយជាកំពូលអ្នកដឹកនាំហើយបាទពលប្រទេសនេះគឺក្របក្រៅពិភពលោកទាំងមូលបាត់ហើយហ្នឹងអញ្ចឹងការគ្រប់គ្រងការcontrol លើពិភពលោកមិនមែនជារឿងងាយស្រួលទេហើយហេតុអីបានគាត់យកប្រាក់ខែតិចអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងដោយសារតែគាត់មានទ្រព្យសម្បត្តិច្រើនហូរហៀរទៅហើយបាទដូចខ្ញុំនិយាយអញ្ចឹងលោកទីប្រធានាធិបតីទី31គេថា Herbert Hoover គាត់មិនយកប្រាក់ខែបាទគាត់យកតែ1ដុល្លារក្នុងមួយឆ្នាំហើយទី2ដូចជា John F បាទ John F Kennedy ជាប្រធានាធិបតីទី35គាត់ក៏យកតែ1ដុល្លារដែរនៅក្នុងរយៈពេល1ឆ្នាំហើយទី3គឺប្រធានាធិបតីទី45ដែលកំពុងតែគ្រប់គ្រងសហរដ្ឋអាមេរិកទាំងមូលគាត់ក៏យកតែ1ដុល្លារដែរនៅក្នុងរយៈពេល1ឆ្នាំបាទគឺលោក Donald Trump ហើយនៅក្នុងប្រវត្តិសាស្ត្ររបស់សហរដ្ឋអាមេរិកគឺលោក Donald Trump ហើយគឺជាប្រធានាធិបតីទី45ដែលមានវ័យចំណាស់ជាងគេហើយក៏មានទ្រព្យសម្បត្តិច្រើនជាងគេដែរនៅក្នុងប្រធានាធិបតីសហរដ្ឋអាមេរិកតាំងពីដើមរហូតដល់45នេះបាទយើងនឹងថាតើប្រធានាធិបតីបាទសហរដ្ឋអាមេរិកតែទី46 47ទៅតើមានអ្នកណាជាអ្នកដឹកនាំបន្តទៀតនោះទេអ្វីដែលយើងសំខាន់នៅពេលនេះគឺយើងឃើញថា3អ្នកទេដែលមិនទទួលយកប្រាក់ខែពីសហរដ្ឋអាមេរិកដែលខ្លួនគ្រប់គ្រងបាទគឺយកតែ1ដុល្លារមិនអត់យកគឺយកតែ1ដុល្លារនៅក្នុងរយៈពេល1ឆ្នាំបានអញ្ចឹងយើងឃើញថានេះគឺជាប្រវត្តិសាស្ត្រមួយហើយយើងឃើញអំពីការដឹកនាំរបស់រដ្ឋាភិបាលឬក៏ការដឹកនាំរបស់ប្រធានាធិបតីរបស់សហរដ្ឋអាមេរិកមួយមួយគឺមិនមិនណយទេបាទគឺមានភាពឆ្លាតវៃមានភាពរហ័សរហួនមានភាពគិតវែងឆ្ងាយជាពិសេសគឺខាងសេដ្ឋកិច្ចដើម្បី control សេដ្ឋកិច្ចរបស់ប្រទេសខ្លួនឲ្យមានស្ថិរភាពហើយនឹងខ្ពស់ឡើងរហូតដល់គ្រប់គ្រងពិភពលោកទាំងមូលនេះបានអញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងប្រធានាធិបតីទាំង3
ដែលយកប្រាក់ខែតែ1ដុល្លារនៅក្នុងរយៈពេល1ឆ្នាំនៅពេលនេះក៏សូមបញ្ចប់ផងដែរដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជួយ Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា